ឧត្តមស្រីទូសំទុនមេបញ្ជាការតំបន់បដិបត្តិការសក្រោងកំពង់ធំអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មការការពារគ្រប់គ្រងទប់ស្កាត់និងបង្ក្រាបបទល្មើសទិន្នធម្មជាតិខេត្តកំពង់ធំបានដាក់បទបញ្ជាដល់ទីបញ្ជាការស្រាលបង្ក្រាបបទល្មើសនេសាទដើម្បីបែងចែកប្រើប្រាស់កម្លាំងការពារអភិរក្សពូជត្រីនៅតំបន់បឹងទន្លេឆ្មារនិងតំបន់បាឡតនៅក្នុងបឹងទន្លេសាបស្ថិតនៅក្នុងរដូវប្រាំងនេះនៅក្នុងឱកាសដែលបានចុះសាកសួរសុខទុក្ខនិងឧបត្ថម្ភប្រេងឥន្ធនៈគ្រឿងឧបភោគបរិភោគរួមទាំងសម្ភារៈប្រើប្រាស់មួយចំនួនជូនដល់កងកម្លាំងចម្រុះដែលជាអំណោយរបស់សម្ដេចមហាបវរទុបតីហ៊ុនម៉ាណែតនិងលោកជំទាវតាមរយៈអាយដាមឧបនាយករដ្ឋមន្ត្រីវង្សសេវិសុទ្ធរដ្ឋមន្ត្រីប្រចាំការទីស្តីការគណៈរដ្ឋមន្ត្រីនិងជាប្រធានក្រុមការងាររបស់រាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តកំពង់ធំពិធីនេះបានធ្វើឡើងនៅឃុំទៀនបាងស្រុកស្ទូងខេត្តកំពង់ធំជូនដល់កងកម្លាំងចម្រុះដើម្បីបន្តបំពេញភារកិច្ចការពារទប់ស្កាត់និងបង្ក្រាបបទល្មើសនេសាទខុសច្បាប់ពិធីនេះបានធ្វើឡើងនាព្រឹកថ្ងៃទី2ខែកុម្ភៈឆ្នាំ2026លោកវរៈសេនីយ៍ត្រីភោគប៊ុនធឿនប្រធានក្រុមទីបញ្ជាការស្រាលនៃកងកម្លាំងបញ្ជាការដ្ឋានតំបន់បដិបត្តិការសក្រោងកំពង់ធំនិងលោកគុនប៊ូណានមន្ត្រីឧទ្យានុរក្សប្រចាំការស្នាក់ការដូនស្ដៅនៅតំបន់បឹងទន្លេឆ្មារបានបញ្ជាក់ថាបច្ចុប្បន្ននេះបទល្មើសនេសាទមានការថយចុះគួរឲ្យកត់សម្គាល់ប្រជាពលរដ្ឋភាគច្រើនបានយល់និងគោរពអនុវត្តតាមច្បាប់ជលផលថ្មីតែប្រជាពលរដ្ឋដែលមកពីតំបន់ផ្សេងនិងខេត្តផ្សេងបានមកនេសាទត្រីនិងប្រកបមុខបកអូសលៀសដោយប្រើប្រាស់ឧបករណ៍នេសាទខុសច្បាប់ចំណែកប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានភូមិមួយចំនួនក៏នៅតែបំពេញលួចប្រើប្រាស់ឧបករណ៍នេសាទខុសច្បាប់នៅក្នុងភូមិសាស្ត្រមុខស្មាញនិងតំបន់បឹងទន្លេឆ្មារដោយប្រើប្រាស់មធ្យោបាយតូចៗដែលមានល្បឿនលឿនរហ័សដែលសមាជិកយើងពិបាកក្នុងការចូលបង្ក្រាបnămសេទូសំទុនក៏បានកោតសរសើរចំពោះកម្លាំងចម្រុះទាំងអស់ដែលបានរួមសហការគ្នាក្នុងការបំពេញភារកិច្ចទទួលបានលទ្ធផលល្អប្រសើរនិងធ្វើឲ្យផលត្រីនៅក្នុងឆ្នាំនេះសម្បូរឡើងវិញប្រជាពលរដ្ឋនៅទូទាំងប្រទេសបានអបអរសាទរនិងគាំទ្រដល់សកម្មភាពបង្ក្រាបបទល្មើសនេសាទខុសច្បាប់ក្នុងនោះក៏បានណែនាំដល់កម្លាំងចម្រុះទាំងអស់ត្រូវបន្តរួមគ្នាគោរពតាមបទបញ្ជារបស់សម្ដេចមហាបវរទុបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃវិជាណាចក្រកម្ពុជាក្នុងការការពារទប់ស្កាត់និងបង្ក្រាបបទល្មើសនេសាទខុសច្បាប់ប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ឲ្យមានប្រសិទ្ធភាពនិងទទួលបានជោគជ័យនិងត្រូវរៀបចំផែនការបែងចែកកម្លាំងការពារបាននៅតំបន់អភិរក្សពូជត្រីបឹងទន្លេឆ្មារដើម្បីរក្សាពូជត្រីទុកសម្រាប់ពងកូននៅក្នុងរដូវវស្សាខាងមុខនេះនិងតំបន់បាឡតនៅក្នុងលំហបឹងទន្លេសាបដែលកំពុងធំខ្ញុំបរិទ្ធាធ្វើសេចក្តីរាយការណ៍